ស្ងាត់ស្ងាត់ក្មេងស្រីម្នាក់ដែលមិនចេះធ្វើម្ហូបមានសមត្ថភាពបើកលក់មីឆាក្តាមមកបងប្អូនអពូមីងជួយ support business ខ្ញុំថ្ងៃដំបូងផងថ្ងៃនេះខ្ញុំចិត្តល្អចែករំលែកវិធីធ្វើម្ហូបឲ្យមើលបងឡើយយើងចាក់ទឹកឲ្យពេញឆ្នាំងរួចហើយចាក់ម្សៅមីកូរវាឲ្យសព្វនៅក្នុងទឹកចាំយើងឆុងមីតែដោយសារនេះគឺជារូបមន្តមកពីឌូបៃមីខ្ញុំអត់មានកញ្ចប់ទេគឺគេដាក់ដបហើយច្បាត់ចេញជាសរសៃមីអញ្ចឹងតបមកទៅយកបើកភ្លើងឲ្យក្តៅពុះគ្រប់គ្រប់ទុកប្រហែលជា2នាទីដើម្បីឲ្យមីរីយើងធ្វើការស្រង់មីដាក់ចានតាន់តានឥឡូវយើងបានមីហើយនៅឡើយតែក្តាមបីឲ្យរ៉ូស៊ីកាន់តែចំណេញខ្ញុំអត់ទិញក្តាមស្រស់ទេខ្ញុំចាក់ក្តាមខ្លួនឯងយើងមានពុំក្តាមហើយយើងគ្រាន់តែចាក់ពណ៌វាទៅក្តាមពណ៌ក្រហមភ្នែកពណ៌សស្រស់វាជាមួយនឹងទឹកក្តៅបានហើយចាក្តាមយើងរៀងធ្លាក់ភ្នែកបន្តិចតែOK អាចញ៉ាំបានហើយមួយចានលក់តែ5រៀលទេចាហាងនេះបើបើកថ្ងៃនេះគឺអារម្មណ៍ថ្ងៃនេះអត់ចាំស្អែកណែសប្បាយលេងរបស់គេចាក់បានឡើងច្រើនរូបរូបបន្លែផ្លែឈើអីសັບគ្រប់ហ្មងខ្ញុំទិញមួយឈុតហ្នឹងដូចជា10រៀលជាងឯងហើយមានអាដបចាក់រូបហ្នឹង16ដបពុំសម្រាប់ចាក់ពីរដុំធំធំហើយអាកត្រកវល់ទឹកបលិញបលិញអីហ្នឹងមកកថុងតូចកត្រងដួសកំបិតស្លព្រាចានសមអីហ្នឹងមកថងហើយឆ្នាំងស៊ុបគេមួយហ្នឹងឯងប្រដាប់លេងទាំងអស់ហ្នឹងខ្ញុំទិញពីថៅប៉ាវតាប៉ុន្តែប្រើសេវាកម្មជួយទិញពី DRSB អត់ចេះចិនមកបៀកក៏ទិញអីវ៉ាន់ចិនបានដែរហើយអ្នកនរគ្នាអាចទិញអីវ៉ាន់ពីចិនរហូតដល់60លានមកក៏ដោយគ្រាន់តែអ្នកនរគ្នា copy link ពី app ចិន paste ចូល app របស់ DRSB មករួចជាការស្រេចហើយហើយនៅពេលដែលអីវ៉ាន់បែកបាក់ឬក៏ខូចខាតខុសពណ៌ឬក៏ខុសទំហំអីក្រុមហ៊ុនធានាសងលុយយើងវិញ100%ស្ដីស្បែកជើងបើទិញខុសសាយតាមថាប៉ាគេអត់ដូរឲ្យទេប៉ុន្តែបើទិញតាម app DRSB វិញអាចឲ្យក្រុមហ៊ុនគេអ្នកដូរឲ្យយើងបានតែស្បែកជើងនេះហាក់គឺទិញមកត្រូវជើងខ្ញុំម៉ាច់សំខាន់សាច់ស្អាតពណ៌ក៏ត្រូវចិត្តព្រោះខ្ញុំបាន check ជាមួយ team work របស់ DRSB រហូតខ្លាចគេដាក់ពណ៌កឈុកពណ៌អីឲ្យយើងខាងគាត់នោះក៏ជួយសម្រួលខ្ញុំលឿនទៀតទិញស្បែកជើងមកមានប្រដាប់កកុំឲ្យឈឺជើងទៀតហ៎តើអានបើផ្សេងកេះបន្ទាប់ចាំមើលថាខ្ញុំទិញបានអីគេខ្លះនេះគឺជាការផ្លាស់ប្ដូរជីវភាពលបឡដែលខ្ញុំទិញបើកហាងលក់មីហ្នឹងហើយសម្រាប់អ្នកដែលគាត់អាសាទិញអីវ៉ាន់ធំធំព្រោះ DRSB ដឹងតែចំណេញចំពោះថ្លៃដឹកជញ្ជូនពីចិនណាគឺទាបជាងទីផ្សារចាប់ពី2000រៀលហើយមិនត្រឹមតែប៉ុណ្្នឹងឯងឥឡូវគេ free ដឹកជញ្ជូនមកដល់ផ្ទះទៀតហ៎មិនបាច់ឲ្យយើងហត់ទៅយកដល់ក្រុមហ៊ុនអីវ៉ាន់ទី1នេះគឺខ្ញុំទិញ case iPad ព្រោះធូរថ្លៃជាងយើងទិញនៅហាងឆ្ងាយសូមអរគុណ iPad នេះផលឡើងបែកអីទៅតែបានទិញ case ដាក់ប៉ុន្តែខ្ញុំស្រឡាញ់នឹងការរងចាំមួយនេះព្រោះសាច់ iPad នេះគឺក្រាស់ហើយស្អាតហ្មងដល់ប៉ុណ្្នឹងមកទុកកាន់តែរៀនកាន់តែធ្វើការបានហើយយើងបាត់ជាពីរទុកធ្វើត្រូមើលរឿងមើលអីបានទេណាលើពីនេះប្រើសេវាកម្មជួយទិញ DRSB ការទូទាត់លុយគឺស្រួលអាចទូទាត់នៅក្នុង app បានគ្រប់ធនាគារហ្មងលើសពីក្រុមហ៊ុនដទៃព្រោះមួយជើងមួយជើងនេះមិនដឹងจะទិញអីខ្លះទេកៅអៅផងរបស់ប្រើប្រាស់ផងបើកាំង AC លីដែរយើងប្រើ ABA ចឹងណាអូយម៉ែអើយរ៉ូបនេះពាក់លើខ្លួនស្អាតម៉ែសំខាន់បោគេនេះហាក់ដូចជាកន្លះអាវយើងអាចដោះប្រើបានដាក់លើកៅអៅផ្សេងហើយតម្លៃវាមិនដល់10រៀលទេល្មមពាក់អាប្រអប់នេះចាប់អារម្មណ៍ចង់បើកហ្មងព្រោះតូចជាងគេទិញឡើងផ្លេចគេមិនដឹងថាខ្លួនឯងទិញអីព្រោះកំងទុកចោលកំងទុកចោលដល់ថ្ងៃគេខលហៅយកអីវ៉ាន់ចាបើកមើលហើយឃើញថាខ្សែកនេះយើងសេរីឡើងចុះបានណាមកមកដល់មើលអីវ៉ាន់កូនពៅចង់ទិញកម្រាលពុកពីចិនយូរហើយប៉ុន្តែអត់ហ៊ានបន្ថយទិញដឹងអីហ៎ខ្លាចមកតែកម្រាលពុកស្រោមខ្នាយតែវាបាត់ភួយចេះហេងអីឲ្យខាង DRSB check ឲ្យគេថាមានក៏ខ្ញុំយកទៅតោះមកមើលពេលក្រាលហើយស្អាតប៉ុណ្ណាសាច់វិញក្រាស់ល្អមែនតើហើយ line LV នេះឡើងច្បាស់មែនរាប់1 2 3បានហើយចឹងឯងអង្គុយដាក់ស្រោមខ្នើយឡើងហត់ដែរហ្នឹងប៉ុន្តែខ្ញុំរាប់មើលឲ្យអត់មានបាត់អីទេមានស្រោមខ្នើយ2ភួយ1កម្រាលពុក1គ្រប់គ្រឿងរបស់គេអូខ្ញុំចង់ប្រាប់ដំណឹងល្អមួយអូសិនពិសេសពីខាង DRSB ឥឡូវគ្រាន់តែមានលុយ50%នៃថ្លៃអីវ៉ាន់ក៏អាចកំងទិញបានដែរមានន័យថាបើអីវ៉ាន់អស់10ដុល្លារយើងបង់មុនតែ5ដុល្លារទេហើយអា5ដុល្លារទៀតចាំបង់នៅពេលដែលយើងទទួលអីវ៉ាន់ព្រោះអត់ខ្លាចគេបោកសម្រាប់ព័ត៌មានបន្ថែមទៀតបងប្អូនអាច chat ចូល page DRSB របស់គេបាន។